雍王小月侯统坤，我一步步行至今日，只要能替火石报仇，死而无憾。外面正宵禁，今夜军营换别出事了，我必须要前往。不许出去，他若行为不妥，何必自己非要冒这个险呢？此事事关天大的事，自有帝后做主，不足以改变一切，总要拼命做些事情。ស្តីទាំងអស់គ្នាយើងមកបន្តសម្រាប់ចូលទៅក្នុងរឿងស្នេហាកញ្ញាកំពូលល្បិចភាពបន្តទៀតភាពនេះគឺជាភាពដែលរវាងឪពុកជាមួយនឹងកូនដែលមានត្រឹមតែងារមិនមានជាប់សាច់ឈាមអ្វីជាមួយគ្នាពិតប្រាកដនោះគឺត្រូវប្រឈមមុខតតាំងគ្នាសងសឹកគ្នាទៅវិញទៅមកការសងសឹករបស់លីងវីទៅលើសម្ដេចឆឹងយ៉ាងហើយតែដល់ពេលសម្ដេចឆឹងយ៉ាងបានប្រទះឃើញថាចំនួនទាំងពីរដែលលីងវីបានយកទៅឲ្យនោះគឺផ្លាច់ផ្លាច់ខ្លាំងមែនទែនមានតាំងពីប្រាក់ចំនួន 30,000 ឈៀលរួមជាមួយនឹងក្បាលរបស់អ្នកថែសួនម្នាក់ដែលវាបានបញ្ជាក់ថាគាត់មានជាប់ពាក់ព័ន្ធគឺជាមេខ្លោងអ្នកបញ្ជាទៅឲ្យគេសម្លាប់សម្ដេចផឹងខុននៅក្នុងគុកហើយប៉ុន្តែគាត់នៅតែធ្វើពុតជាមិនដឹងអីថាតើនឹងបានន័យថាម៉េចទៅលីងពីនឹងគាត់ក៏និយាយបកស្រាយថានេះគឺជាក្បាលរបស់អ្នកថែសួនម្នាក់ដែលលោកបានឲ្យគេចំនួនប្រាក់កាក់ 30,000 ឈៀលបញ្ជាឲ្យគេទៅរួយផ្កាចូលទៅក្នុងគុកដើម្បីសម្លាប់សម្ដេចផឹងខុននោះឯងលោកនៅតែមិនដឹងទៀតអីលោកប្រកាសជាស្គាល់ច្បាស់ជាងខ្ញុំទៅទៀតអញ្ចឹងហើយបានជាឥឡូវនេះខ្ញុំយកក្បាលជាមួយនឹងប្រាក់កាក់ចំនួន 30,000 ឈៀលនឹងយកមកឲ្យលោកវិញយ៉ាងម៉េចដែរសម្ដេចឆឹងយ៉ាងតើលោកពេញចិត្តចំនួនរបស់ខ្ញុំដែរឬក៏អត់ទេបើលោកមិនពេញចិត្តទេខ្ញុំសុំទោសចំនួនម៉ែរបស់ខ្ញុំផងហើយក៏ចំនួនវិញ្ញាណខណ្ឌរបស់សាកសពទាំង 3,000 នាក់ដែលបានស្លាប់នៅក្នុងក្រុងគូផងតែថ្ងៃនេះខ្ញុំសុំមកយកជីវិតរបស់លោកឲ្យសម្ដេចឆឹងយ៉ាងថ្ងៃនេះលោកនឹងស្លាប់នៅក្នុងពិធីបុណ្យខួបអាយុ50ឆ្នាំរបស់លោកហើយវាស្រួលចាំបន្តិចគណៈពេលដែលសាសាងរបស់យើងនៅវិញនឹងគាត់ក៏បានដកមកកត់ចេញពីក្បាលរបស់គាត់គឺមកកត់កូនក្រមុំនឹងហុចទៅឲ្យលៀនហ្វានវិញឆឹងយ៉ាងក៏បានសួរថាមិនអញ្ចឹងសាសាងមិនព្រមលោទៀតទៅក្រែងខ្លួនឯងមិនទម្លាប់ថ្ងៃមង្គលការណាសាសាងបាននិយាយថាអត់អីទេយប់នេះគឺជាយប់ដែលនៅដំណាក់របស់សម្ដេចឆឹងយ៉ាងរៀបចំពិធីបុណ្យខួបអាយុ50ឆ្នាំរបស់គាត់មើលទៅលៀនហ្វានយើងគួរតែរៀបចំចំនួនជូនទៅដល់គាត់ដែរទៅឯងឆាប់រៀបចំហើយយកទៅជូននៅដំណាក់សម្ដេចឆឹងយ៉ាងភ្លាមអញ្ចឹងលៀនហ្វានមិនបង្អង់យូរក៏បានបញ្ញាប់បញ្ញាធ្វើទៅតាមសម្ដីរបស់អ្នកនាងរបស់គេយកចំនួនទៅកាន់សំណាក់សម្ដេចឆឹងយ៉ាងតមកខាងនៅកន្លែងសម្ដេចឆឹងយ៉ាងនេះវិញគាត់បាននិយាយទៅកាន់លីងពូអ៊ីថាលីងពូអ៊ីឯងខានមកផ្ទះនឹង15ឆ្នាំមកហើយនៅពេលនេះឯងមកផ្ទះគ្រាន់តែចង់មកសម្លាប់យើងទេអីច្រើនឆ្នាំមកនេះយើងមានអារម្មណ៍ថាដូចជាចិញ្ចឹមកូនរបស់គេអញ្ចឹងប៉ុន្តែមិនត្រឹមតែអញ្ចឹងទេឥឡូវហ្នឹងឯងបាយជាចាត់ទុកគ្រួសារតកូលហួរនឹងមានអត្ថិភាពខ្លាំងជាងគ្រួសាររបស់ឯងទៀតអញ្ចឹងយើងចង់សួរឯងថាតើឯងដឹងក្នុងចិត្តរបស់ឯងដែរឬក៏អត់ទេថាឯងតកូលហួរឬក៏តកូលលីងបើតកូលហួរគឺជាកូនរបស់គេហើយប៉ុន្តែបើតកូលលីងប្រកាសជាកូនរបស់យើងហើយឯងមើលមកខាងនេះមើលផ្លាក់ព្រលឹងដូនតាគ្រួសារតកូលលីងគឺនៅខាងនេះយ៉ាងម៉េចឯងដឹងហើយឬនៅថាឯងគឺតកូលលីងឬក៏តកូលហួរហ៎នៅពេលហ្នឹងលីងពីគាត់ក៏សួរថាតើលោកពិតជាចង់ដឹងការពិតមែនទេសម្ដេចឆឹងយ៉ាងគាត់ក៏ងក់ក្បាលថាត្រូវហើយបើទោះបីជាឯងមកសម្លាប់យើងក្នុងថ្ងៃនឹងក៏ដោយក៏យើងនៅតែចង់ដឹងការពិតជាមុនសិនមុនពេលយើងស្លាប់លីងពីនឹងគាត់ឆ្លើយលោយមកថាចុះបើខ្ញុំមិនចង់ឲ្យលោកដឹងខ្ញុំចង់ឲ្យលោកស្លាប់តែងឿងឆ្ងល់បើលោកចង់ដឹងការពិតទៅដល់ឋានរុគ្រួសារតកូលហួរទាំងអស់ប្រកាសជាបកស្រាយប្រាប់លោកជាមិនខាន
จังสำนักชังยังก็กระต่อติดทางการปิมลปัดได้หนึ่งคนผู้อายแตงปีเนี้ยปัดได้สัตว์มันพร้อมมาจูบยืมมันพร้อมตลอดมาเตะวันยุติประตูใบยังตะบันโจบันโจส่งวอผู้อายยังมายักก็ผู้อายมันมาวิ่งได้มนุษย์กรุ๊ปนี้ในขนมรีตันนี้นี่ตายจะจับตกอายคือเจ้าคนอากาศแต่ยูมันกระรุบอปกปนตายยังมันได้โยซอบจะมือในผู้กินยุติยังดังท่าอายกรอนตายบันเจงกับพังจะปูยังตายปนนอโปรยังดังท่าอายคือเจ้ามนุษย์ได้เรื่องรู้นึกตั้งปิดเมย์มาเหมือนเลยតែយ៉ាងណាក៏ដោយរវាងពីរអ្នកឪពុកនឹងកូនយើងមានគំនុំអ្វីដែលថិតថេរជាអមតៈទៅយ៉ាងណាពួកយើងទាំងពីរនៅតែជាឪពុកនឹងកូនតើឯងពិតជាមិនចង់សម្លាប់យើងទេត្រូវទេខ្លាចដែរប៉ុន្តែលីងពួកឯងនឹងគាត់ធ្វើមុខធម្មតាហៀងមមហៀងឌឺវិញគាត់ថាលេបទឹកមាត់ឲ្យអញឃើញមុខគេស្ងាត់ស្ងាត់បែបនេះអញញឹមទៀតមកចង់សម្លាប់អញមែនទេនឹងដឹងឲ្យលេបទឹកមាត់មួយសិនចំតិចប៊ីវ៉ោទៅអញ្ចឹងគាត់ក៏ក្រោកឈរឡើងប្រេជើងព្រួលហើយថាស៊ីសង្ហាយើងរស់នៅយូរណាស់មកហើយស្គាល់ពលិថ្ងៃមុនឯងប្រកបណាស់ហើយយើងមិនមែនមនុស្សទលោមមូលទេកុំឃើញយើងមិនបាត់មិនមាត់ដើរទៅណាត្រូវគេវាយធ្វើបាបគ្រប់កន្លែងគិតថាយើងទលោមមូលឯសោះអញ្ចឹងគាត់ក៏បានទៅដកដាវរបស់គាត់កលបែកន្លែងអង្គុយនឹងមកណាហើយក៏បានសម្លុតទៅកាន់លីងពួកឯងថាបើអសិនជាឯងមានបទពិសោធន៍នៅឯសមរភូមិដូចជាយើងបានធ្វើការពីមុនណាឯងប្រកបណាស់ហើយគួរតែកុំមើលងាយសត្រូវដូចជាយើងអីបន្ទាប់មកនៅខាងក្រៅកូនចៅរបស់គាត់ក៏បានដកដាវត្រៀមនឹងប្រយុទ្ធជាមួយនឹងលីងពួកឯងហើយគាត់ក៏បាននិយាយថាលីងពូអ៊ីតើឯងពិតជាមិនចង់ប្រាប់ការពិតមកយើងមែនអីលីងពូអ៊ីគាត់ក៏តបទៅវិញថាឲ្យតែពេលទៅលោកទៅដល់ឋានរុភ្លាមគ្រូសាតកូលហួរកំពុងតែរងចាំលោកដើម្បីបកស្រាយប្រាប់ហើយចំណែកនៅខាងសាសាងឯនេះវិញលៀនហ្វាងក៏បានរត់ទៅប្រាប់នៅនាងរបស់ខ្លួនវិញថានាងខ្ញុំបានយកចំនួនទៅដល់ផ្ទះគ្រូសាតកូលឆឹងសម្រាប់ឆឹងយ៉ាងនឹងហើយក៏ប៉ុន្តែពិធីជប់លៀងអីក៏ចម្លែកខ្លាំងម្ល៉េះមិនព្រមឲ្យខ្ញុំចូលនោះទេណាមួយទៀតស្ងាត់ឲ្យចងងំនៅខាងក្រៅបិទទ្វារយាមការមានតឹងតែងថែមទៀតផងនៅពេលនឹងសាសាងក៏បានស្រក់ទឹកភ្នែកនឹងបាននិយាយថាអញ្ចឹងខ្ញុំប្រកាសជាទីត្រូវជាមខាននោះទេចំណែកឯលីងពួកឯងវិញគាត់ក៏បានដោះអាវក្រៅគាត់ចេញហើយគាត់បានកាន់ដាវពីរលាក់ទុកឲ្យកូនចៅរបស់គាត់ហ្នឹងណាបោះទៅឲ្យគ្នាដើម្បីធ្វើការប្រយុទ្ធរួមគ្នាបដិបដិដាក់ក្នុងផ្ទះគ្រូសាតកូលឆឹងយ៉ាងនឹងតែម្ដងគឺគាត់ទៅតែ3នាក់នោះទេអញ្ចឹងកូនចៅរបស់សម្ដេចឆឹងយ៉ាងទាំងអស់គ្នាបានបន្លំខ្លួនធ្វើជាភ្ញៀវនៅកន្លែងហ្នឹងក៏បានត្រៀមចេញមកប្រយុទ្ធជាមួយនឹងគាត់ដែរអញ្ចឹងកូនចៅរបស់គេនៅកន្លែងមកផ្ទះហ្នឹងចង់100នាក់ជាងបាត់ទៅហើយលីងពួកឯងគាត់ក៏បានដកដាច់ចំអល់ទៅកាន់សម្ដេចឆឹងយ៉ាងសម្ដេចឆឹងយ៉ាងវិញធ្វើមុខដូចជាមិនព្រឺទេហើយក៏បានបញ្ជាកូនចៅបិទទ្វារអានេះក៏ហៅថាបិទទ្វារកាប់ឆ្កែក្នុងផ្ទះអញ្ចឹងទាំងពីរអ្នកក៏បានប្រឈមមុខតទល់ដាក់គ្នាទៅដោយម្នាក់ក៏ឌឺទៅកាន់ម្នាក់ម្នាក់ទៀតក៏ឌឺទៅកាន់ម្នាក់ទៅមិនធម្មតាប្រមាណនោះដែរសម្ដេចឆឹងយ៉ាងវិញគាត់ក៏បញ្ចេញទឹកមុខពិតរបស់គាត់ហើយអញខ្លាចឯងទេគណៈពេលដែលគូអាណិតជាងគេនៅវិញគឺសើសាងឯនេះទេនាងក៏បានបើកមើលដៃរបស់នាងស្នាមរបួសស្នាមថ្មីដែលពួកគេបានខំទៅលើដៃគ្នាទៅវិញទៅមកដើម្បីជាកិច្ចសន្យាគឺជាសញ្ញាសម្គាល់ស្បុតស្បែកសច្ចាថារួមសុខរួមទុក្ខជាមួយគ្នាហ្នឹងណាក៏ប៉ុន្តែមើលទៅម្ដងនេះនាងច្បាស់ថាលីងពួកឯងហ្នឹងបានសម្រេចចិត្តថាគេនឹងទទួលខុសត្រូវតែម្នាក់ឯងអញ្ចឹងប្រកាសណាស់ហើយនាងមើលទៅលើស្នាមដៃមួយហ្នឹងនាងប្រកាសជាគិតថាត្រូវទៅរួមសុខរួមទុក្ខជាមួយនឹងលីងពួកឯងហើយគណៈពេលនៅខាងលីងពួកឯងនៅវិញនៅពេលដែលប្រយុទ្ធគ្នាហ្នឹងក៏គេមិនបានថតកម្មភាពការប្រយុទ្ធគ្នាពេញលេងទេសាច់រឿងក៏គេបានថតមកខាងក្រៅផ្ទះហើយក្នុងផ្ទះវិញមានសត្វឈាមបលាក់ប្អូនអញ្ចឹងទៅស្ដាយដែរបើថតឈុតកាប់ចាក់គ្នាក្នុងកន្លែងហ្នឹងប្រហែលជាល្អមើលបន្តិចណាមកថតអញ្ចឹងគណៈពេលសាសាងរបស់យើងនៅវិញហ្នឹងគិតចុះកន្លងនេះក៏បានសម្រាប់ចិត្តដើរចេញទៅខាងក្រៅផ្ទះគឺទៅរកលីងពួកឯងហ្នឹងហើយក៏ប៉ុន្តែបន្តបានឈានជើងចេញពីរបងផ្ទះរបស់នាងបានតែបន្តិចនាងក៏បានជួបជាមួយនឹងឪពុកម្ដាយជាមួយនឹងបងប្រុសរួមជាមួយនឹងកងទ័ពជាច្រើនដែលម្ដាយឪពុកហ្នឹងបានរៀបចំខាំងនាងរួចជាស្រេចទៅហើយចេញទៅដល់ខាងក្រៅភ្លាមហ្នឹងគាត់ក៏សួរថាសាសាងអ្ហ៎យប់ថ្មនឹងទៅហើយតាទៀតកូនហ៎ចង់ចេញតាទៀតអ្នកស្រីយានីដូចជាម្ដាយគាត់និយាយថាត្រូវហើយថ្មនឹងបំរាមគោចោគេបានដាក់ចេញទៅហើយមិនអនុញ្ញាតឲ្យយើងដើរប្រៀបប្រាស់នៅក្នុងរាជធានីទេហើយយប់នេះក៏មានកងទ័ពដែរយើងល្បាតថែមទៀតផងតែឯងចង់ទៅណាសាសាងបានប្រាប់ថាគឺមានរឿងហេតុកើតឡើងចំពោះលីងពីហើយខ្ញុំដាច់ខាត់ត្រូវតែបញ្ញាប់ចេញទៅជួយគេទៅមើលទេឪពុកក៏បាននិយាយថាប្រសិនបើគេមានបញ្ហាមែនណាគ្រាន់តែឲ្យអ្នកនាំសារប្រាប់ទៅកាន់ព្រះអង្គទៅព្រះអង្គប្រកាសជាចាត់ចែងមកជួយគេជាមិនខាននោះទេចាំបាច់ឯងបន្តជីវិតចេញទៅខាងក្រៅចឹងធ្វើអីនាងក៏តបទៅវិញថាគេពិតជាមានបញ្ហាមែនម្ដាយក៏សួរថាតើគេមានបញ្ហាអីទៅហ៎បើគេមានបញ្ហាអីក៏ដោយព្រះអង្គប្រកាសជាចេញមកការពារគេជាមិនខាននោះទេនៅពេលនឹងសាសាងថាបើទោះបីជាខ្ញុំគឺជាក្មេងស្រីម្នាក់ដែលមិនអាចផ្លាស់ប្ដូរអ្វីបានក៏ដោយគ្មានសិទ្ធិធំដុំនៅក្នុងជួររាជការក៏ដោយប៉ុន្តែខ្ញុំនឹងប្រឹងអស់ពីលទ្ធភាពរបស់ខ្ញុំដើម្បីជួយគេនាយយាយដល់ចំណុចនឹងឪពុកម្ដាយជាមួយនឹងកូនទាំង3នាក់នឹងក៏បានសម្លឹងមើលមុខគ្នាតទល់ហាក់ដូចជាមានរឿងនៅក្នុងចិត្តដឹងថាប្រហែលជាមានរឿងធំហើយទៅបន្តពីនឹងមកសាច់រឿងគេក៏បានកាត់ហើយបង្ហាញត្រឹមថាសាវសានឹងក៏បានធ្វើដំណើរដោយជិះសេះចេញទៅជួយលីងពូអ៊ីដោយមានការជំរុញគាំទ្រពីឪពុកម្ដាយនិងក្រុមគ្រួសាររបស់នាងទាំងអស់បងប្អូនរបស់នាងទាំងអស់បានស្លៀកពាក់ឯកសណ្ឋានកងទ័ពរបស់ពួកគាត់នឹងហើយចេញមកជួយគាំទ្រទៅលើសាវសាដើម្បីទៅជួយលីងពូអ៊ីដែលនៅខាងមុខផ្លូវចូលទៅផ្ទះរបស់សម្ដេចឆឹងយ៉ានឹងគឺលីងពូអ៊ីបានយកត្រារបស់ព្រះរាជាជាតិដែលជាត្រាបញ្ជាកងទ័ពនឹងបញ្ជាឲ្យកងទ័ពមួយចំនួនឡោមព័ទ្ធនៅខាងក្រៅមិនអនុញ្ញាតឲ្យនរណាគេចូលទៅព្រះបដានោះទេនៅពេលនោះឪពុកម្ដាយរបស់សាសាបាននិយាយថាកូនស្រីអាចចូលទៅចាំកន្លែងនោះទុកឲ្យពុកម៉ែជាអ្នកចាត់ការចឹងហើយពួកគាត់ទាំងអស់គ្នាមួយគ្រួសារក៏បានទៅចាត់ការទៅលើកងទ័ពដែលកំពុងតែយាមល្បាតនៅកន្លែងនោះទៅ
ដែលអ្នកស្រីយានអ៊ីវិញគាត់ក៏មិនធម្មតាដែរកັບផងរួចហើយក៏បានត្រែកទៅឲ្យកូនស្រីថាសាងឯងនឹងចាំស្អីទៀតកន្លែងនេះទុកឲ្យពុកម៉ែជាមួយនឹងគ្រួសាររបស់យើងគឺជាអ្នកដោះស្រាយឯងឆាប់ទៅដល់លីងពូអ៊ីព្រាមទៅទៅឲ្យលឿនទៅយ៉ាងសាសាងរបស់យើងគាត់ក៏បានចាក់ចេញទាំងទឹកភ្នែកដោយសារតែឃើញថាក្រុមគ្រួសាររបស់គាត់ទាំងអស់នោះគឺពិតជាព្យាយាមលះបង់និងជួយគាត់នឹងគ្រប់បែបយ៉ាងមែនណាណាអញ្ចឹងនៅពេលនេះបានគាត់ដឹងថាក្រុមគ្រួសាររបស់គាត់គឺពិតជាមានសារៈសំខាន់ចំពោះគាត់នឹងខ្លាំងមែនទែនរីឯនៅក្នុងផ្ទះរបស់សម្ដេចឆឹងយ៉ាងឯនេះវិញកងទ័ពរបស់គាត់ទាំងអបានម៉ានរួមជាមួយនឹងភ្ញៀវកិត្តិយសដែលបានបន្លំខ្លួនមុនហ្នឹងណាដើម្បីជួយចាត់ការស៊ីសឹងហ្នឹងឥឡូវនេះត្រូវបានស៊ីសឹងជាមួយនឹងបងប្អូនទាំងពីរអ្នករបស់គាត់ហ្នឹងគឺមេតបឈីជាមួយនឹងមេតបហ្វៃបានសម្លាប់កងទ័ពរបស់សម្ដេចឆឹងយ៉ាងហ្នឹងរៀបរណុករណែលពេញទៅក្នុងបន្ទប់នឹងបាត់ទៅហើយហើយសម្ដេចឆឹងយ៉ាងគាត់ក៏មានរបួសយ៉ាងធ្ងន់ដែរតែពួកគេទាំង3នាក់គឺលីងពូអ៊ីជាមួយនឹងមេតបឈីជាមួយនឹងមេតបហ្វៃហ្នឹងគាត់ក៏មិនមែនអត់មានរបួសដែរគឺគាត់ត្រូវរបួសធ្ងន់ធ្ងរដូចគ្នាលីងពូអ៊ីត្រូវរបួសដាវមួយកំបុតចំពោះរបស់គេហូរឈាមមិនទាន់ឈប់នោះទេនៅពេលនោះសម្ដេចឆឹងយ៉ាងហ្នឹងគាត់ក៏អស់កម្លាំងគាត់ហើយត្រូវរបួសធ្ងន់ក្រោកលែងរួចទៅហើយគាត់ក៏អង្គុយសួរទៅកាន់លីងពូអ៊ីថាតើឯងពិតជាចង់សម្លាប់ឪពុកបង្ការរបស់ឯងចឹងមែនហើយហ៎លីងពូអ៊ីតើនៅក្នុងចិត្តរបស់ឯងកំពុងតែគិតអីហ្នឹងហ៎ឯងឆ្កួតមែនដែរឬក៏អត់ទេហ៎តើឯងមិនខ្លាចអ្នកដទៃនិយាយដើមពីឯងទេហើយបន្ទាប់ពីឯងមកសម្លាប់ឪពុកខ្លួនឯងបែបហ្នឹងនោះនៅពេលហ្នឹងលីងពូអ៊ីគាត់ក៏និយាយថាកូនរបស់លោកហ៎កូនរបស់លោកតើលោកកំពុងតែនិយាយពីលីដែលជាបងប្រុសរបស់ខ្ញុំហ្នឹងមែនខ្ញុំខ្លាចក្រែងតែលោកនឹងមើលច្រឡំរវាងខ្ញុំជាមួយនឹងគាត់បាត់ទៅហើយព្រោះអីលោកបានសម្លាប់លីនឹងជូនណាស់ទៅហើយជាង10ឆ្នាំមុននៅទីក្រុងគូលោកនឹងហើយគឺជាមនុស្សតែម្នាក់គត់ដែលបានបាក់ទ្វារក្រុងឲ្យសត្រូវចូលមកវាយប្រហារនៅក្នុងក្រុងគូធ្វើឲ្យប្រជារាស្ត្ររួមជាមួយនឹងទាហានទាំងអស់នៅក្រុងគូជាង3000នាក់បានស្លាប់បាត់បង់ជីវិតយ៉ាងអនាថបំផុតតើលោកភ្លេចរឿងទាំងអស់នឹងហើយមែនទេហឺលោកពូនៅពេលនឹងសម្ដេចឆឹងយ៉ាងគាត់និយាយថាអត់ទេអត់ទេគឺឯងកុហកឯងកុហកយើងមិនពិតនោះទេមិនបានជាឯងដឹងរឿងទាំងអស់នឹងអញ្ចឹងហ៎តើឯងដឹងរឿងទាំងអស់នឹងមកពីណាហើយតើឯងគឺជាអ្នកណាគេហ៎លីងពីគាត់ក៏ឆ្លើយតបវិញថាខ្ញុំមិនមែនដឹងត្រឹមតែប៉ុណ្្នឹងទេខ្ញុំថែមទាំងដឹងទៀតថាលោកគឺជាមនុស្សតែម្នាក់គត់នឹងហើយដែលសម្លាប់ឪពុករបស់ខ្ញុំនៅថ្ងៃដែលខ្ញុំជាមួយនឹងអ្នកមីងត្រឡប់មករាជធានីវិញគឺខ្ញុំបានស្បត់ជាមួយនឹងខ្លួនឯងថាថ្ងៃណាមួយខ្ញុំនឹងសម្លាប់លោកដោយផ្ទាល់ដៃហើយវាគឺជាថ្ងៃនេះនឹងឯងលោកនឹងត្រូវតែស្លាប់នៅពេលនឹងសម្ដេចឆឹងយ៉ាងគាត់ក៏ឃើញថាខ្លួនឯងនឹងអស់ផ្លូវដើរបន្តទៀតហើយទាល់ច្រកត្រឹមនឹងហើយអញ្ចឹងគាត់ក៏និយាយថាលីងពូអ៊ីបើទោះបីជាឯងមិនមែនជាកូនប្រុសរបស់យើងលីក៏ដោយក៏ប៉ុន្តែឲ្យតែឯងហ៊ានសម្លាប់យើងឯងក៏គ្មានផ្លូវដើរបន្តទៀតដែរឯងប្រកាសជាស្លាប់ដូចតែគ្នានឹងតែស្ដាប់ឮហើយលីងពូអ៊ីនឹងគាត់បានជ្រើសរើសរួចហើយគាត់ដឹងថាប្រកបជ្រើសរើសផ្លូវហ្នឹងគាត់ប្រកបជាស្លាប់ហើយមានអីភ័យអញ្ចឹងគាត់ក៏សើចស្លាប់ហ៎មានអីគួរឲ្យខ្លាចខ្ញុំសម្លាប់សម្ដេចយ៉ុងខ្ញុំចាត់ការអ្នកស្រីវិនស៊ូខ្ញុំចាត់ការសម្ដេចយូថែមទាំងបានចាប់ខ្លួនសម្ដេចផឹងខុនទៀតខ្ញុំធ្វើវាពីមួយជំហានទៅមួយជំហានអស់រយៈពេលជាង10ឆ្នាំមកនេះខ្ញុំសុទ្ធតែដើរម្ដងមួយម្ដងមួយរហូតដល់ខ្ញុំមានថ្ងៃនេះអាចមកចាត់ការលោកបានឲ្យតែខ្ញុំអាចសងសឹកឲ្យគ្រួសារតកូលហួរបានស្លាប់មានអីគួរឲ្យសោកស្ដាយទៅនៅពេលដែលនិយាយពីនឹងបណ្ដាគេក៏បានដើរមកបណ្ដាគឺដើរមកទល់ជាមួយនឹងដើររបស់សម្ដេចឆឹងយ៉ាងដែលកំពុងតែភ្ជុងទៅលើគេដែលមិនបានខ្លាចនោះទេចំណែកឯសម្ដេចឆឹងយ៉ាងវិញនៅពេលដែលឃើញលីងពូអ៊ីដូចជាឈួតបែបហ្នឹងគាត់ក៏ដូចជាភ័យមិនហ៊ានចាក់សម្លាប់គេហើយក៏គាត់គ្មានកម្លាំងតតាំងបន្តទៀតគាត់ក៏បានដួលបាត់ទៅនៅពេលនឹងហើយបានយើងឃើញថាលីងពូអ៊ីនឹងគាត់ក៏បានចាប់លើកដាររបស់គាត់មកឡើងលោតតែម្ដងមើលទៅឡើងកាចឡើងសាហាវហ្មងណាហើយគាត់ធ្វើការសងសឹកនឹងពិតជាស័កសមខ្លាំងមែនទែនដោយគាត់នឹងបានចាប់ក្បាលរបស់សម្ដេចឆឹងយ៉ាងនឹងយ៉ាងព្រៃផ្សៃមកអញ្ចឹងហើយខ្សឹបប្រាប់ទៅកាន់សម្ដេចឆឹងយ៉ាងនឹងថាលោកត្រូវតែចងចាំទុកថាត្រកូលរបស់ខ្ញុំមិនមែនត្រកូលលីងនោះទេខ្ញុំគឺត្រកូលហួរនិយាយមួយម៉ាត់មួយម៉ាត់មួយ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 ហើយដៃរបស់គាត់ក៏បានចាប់ដៅដាក់ទៅលើកករបស់សម្ដេចឆឹងយ៉ាងបណ្ដាហើយក៏អាវាម្ដងបន្តិចម្ដងបន្តិចបណ្ដានឹងបាននិយាយថាហើយឈ្មោះរបស់ខ្ញុំគឺហួរអ៊ូសាំងហើយក៏ទាញដើមមកខ្វែកផ្ដាច់បំពង់ករបស់សម្ដេចឆឹងយ៉ាងស្លាប់នៅនឹងកន្លែងបាត់ទៅអាសងសឹកបែបហ្នឹងបានហៅថាសងសឹកនឹងកាចសាហាវចំពោះមនុស្សកាចសាហាវពិតជាទង្វើដ៏ត្រឹមត្រូវហើយសកម្មភាពនៃការសម្ដែងរបស់គាត់គឺពិតជាសមឥតខ្ចោះតែម្ដងនៅក្នុងការសងសឹកមួយហ្នឹងណាអញ្ចឹងបន្ទាប់ពីសម្លាប់សម្ដេចឆឹងយ៉ាងរួចហើយលីងពូអ៊ីគាត់ក៏ដូចជាអស់សង្ឃឹមសោចសោចទាំងអស់សង្ឃឹមសោចដូចជាគ្មានសេះសល់អ្វីនៅក្នុងខ្លួនដូចជាទាំងសប្បាយផងលីលំជាមួយនឹងអារម្មណ៍ច្បុកច្បល់លីលំជាមួយនឹងការសោកស្ដាយនិងការបាត់បង់ឱកាសបាត់បង់សោសាងរបស់គាត់អញ្ចឹងណាបន្តិចក្រោយមកសោសាងក៏បានបើកទ្វារចូលមកដល់ប៉ុន្តែនាងក៏បានមើលឃើញសភាពនៅក្នុងបន្ទប់មួយនឹងគឺសុទ្ធតែសាកសពទាំងអស់នាងក៏មានអារម្មណ៍ថាតក់សោកយ៉ាងខ្លាំងហើយក៏បានសួរទៅកាន់លីងពូអ៊ីថាលីងពូអ៊ី
តើលោកគឺជាអ្នកណាគេពិតប្រាកដមិនបានជាសហាយខ្លាំងម្ល៉េះនិយាយរួមតើឥឡូវនេះយើងបានដឹងហើយថាលីងពូអ៊ីវិញគឺមិនមែនជាលីងពូអ៊ីកូនប្រុសបង្ការរបស់អ្នកស្រីហួឈិញហួនឹងទេដែលត្រូវជាកូនរបស់សម្ដេចចិនយ៉ាងនឹងបង្ការទេមិនមែនទេកូនប្រុសបង្ការរបស់គាត់មានឈ្មោះថាលីចំណែកឯលីងពូអ៊ីបច្ចុប្បន្ននោះគឺជាកូនប្រុសរបស់លោកមេតបហួចុងដែលមានមុខមាត់ស្តៀងជាមួយនឹងលីកូនប្រុសបង្ការរបស់សម្ដេចចិនយ៉ាងកាលពីក្មេងដែរណាពួកគេទាំងពីរនាក់នឹងមានមុខមាត់ដូចគ្នាស្តៀងគ្នាតាំងពីក្មេងមកម្ល៉េះគឺគ្រប់គ្នាតែងតែច្រឡំមើលមិនដឹងថាណាគេគឺជាលីណាគេគឺជាអ៊ូសាងនោះទេនឹងហើយហើយសាររឿងរបស់យើងក៏បានឆ្លេះត្រង់ចំណុចហ្នឹងទៅរងចាំទស្សនាបន្តទៀតជាមួយគ្នានៅក្នុងវីដេអូភាពបន្តទៅទៀតអរគុណច្រើនជម្រាបលាទាំងអស់គ្នាបាយបាយ